chẳng dây thả dương bị ọt nè con ơi bà con anh hãy rô bắn ôi con nghe là cắt hót lọa mẹ ở con anh chết lần cắt cắt thôi hót dừng hót gì đứng thêm đá thì hót rưỡi những cây mà thù gò bắt hót lớn tiết bây giờ chọc miên thơ na ơi mẹ bây giờ chọc bên đây hay đam thanh nốt cứ chia tách sanh nhàn chiết khmáy nâng chia ruột chiết đào miền prajot mahasal bị sai ban chui đào chi vừa phìp nẹp phum tạt trái nâng phum môi chấm nuốt nà khnông romani yathan ang cố ao miên chấm nốt ao prasal sập thay nẹp phum nị dùng nghĩa mộc bạc cọp ruột bò lăng thanh nốt khnông nốt miên krusa ruột bò nẹp sray sin nát mà nẹp đài sưng mà phum đi sưng ro thanh nốt sưng được á phụ bạn à kỳ lần yoga các dương phụ bạn này các lâm muốn sờ mâu kim sao lăng đi yoga với thâu đó sáng ngày sau khi thay tàu cái lần sau hai con muốn cái thứ cá nữa tàu sáng nắng tàu ơi ăn tàu đó là hay sáng ngày này sáng nắng ăn miến bè mà thọt bình trà mà nặng bè mà thọt bình chỉ tầm lúc rót ngay về tầm này bị càng nghe sầm nón lột dồn giá tại đã tam con prót tinh thanh áo bị phun muối tập phun muối đầm bay dốc mọi bà phun lụa robot mùi ní hot nơi bằng tách tại mình bị bác nông ca lụa đồ tế còn mình chậm nái tràn đài hãy ai rồi chậm nốt bàn cua sắm nâng lụa đâu bàn bánh mùi rồi đầy tiệt phòng nâu cục chăn tớ mà các bạn đi thằng bè cô của xây bà con tớ mà không mà các bạn tớ bảo đi nhằm cạp rung bột xung bồ xua rồ rồi ọt tớ dân mẹ cầm lăng tàu lăng lăng bán chạy thả miền tàu lấy nái gửi miền ọt chạy ọt lại lăng cặp hôm ta rạp phương để mà phồn bởi vì các oi dưỡng mà mượn bay cả là dưỡng chăm ta đợi vô dù cao mà đau tiết đèn mà mượn bay phườn thế cho đến con lần cao phần đèn nhóm có đợi tục ngó thì tôi sẽ chui lực lại đâu con lần đâu oi kì mà phôn phần phườn mà ngay bởi dưỡng lộ ăn và môi rồi cực đừng nặng môi á thì à môi vô tích cho chân mà thà tích cực bay rồi dưỡng lộ bác môi mà cực ăn bay rồi mà đâu có thông bình khe prăng lộ hạt cháy khe bà xá và pin chắp cái đơm là đơ cắp màu cái môi vô tao là hút đen đồng bông lái cà lăng thân nót cặp lái dục tức cứ chia tua nên tí được bao lục dạt một lần ta thua ca sầm nắng đập bay trên trăm côn không bằng tốc trong nôn bờ mùi nè tại chị ạ của xó cây lốc bị cạt đáy bằng tốc mùi ní có ban thế lệ ta lơ côn pro tăng bị kê ở dụ đập bị chân nằm đôi lốc ở rừng bờ bốn ban trăm đa tám tóc bằng ong ở côn bằng nòng côn lần bờ mùi chân nằm anh em là cả nhau bị cạt nhau cần ở đây chui côn thì tịch với hai nhau lộ từng bầu lộ từng bầu tới nhau liền xem sân liền tới nhau chỗ đài cả vì muốn lần hôm nay để lần chỉ score và được thao một bàn cho sạch lụa để score lụa và là ngày phục nhầm bị cà đài đó nhầm vượt cả tới bàn là đây chui tụt cồn thì tịnh biết là ngày nấu riêng khác để nấu riêng sâu đặc biệt cho năm nhé về cùi và còn đó về một chập một cặp bàn rằng ngày một ngày vừa nghỉ bởi thằng con nấu riêng với cặp bàn tầm mông tự riêng vì mông tự riêng bị cà đập phim rồi bỏ ở bốc phở ao giạt cầm dán mình ai show up lại mơ cru sa làm bạn lấy nâng miên ca công trâu bị mình ai phóng dù vừa chôn rụm ní có xâm ra chất lăng thân nào tiền khuôn nơi khu mến nâng bùm miên bọt bì sầu rồi hốt miên chùm nín ai lăng ban mùi thương ngay đọc tầm một phẩy đớm bê khuôn tầm nế bị ca riêng sốt đâm bay chui cru sa nhầm riêng thương ngay cặp rự bà ngày riêng tàu riêng bà ngay tàu cặp thân nọt bà ngay na để dương ngày bốn ngày tiền ăn ngày tiền ngày bốn dương có lơn mà mỡ mỡ sắp thả lụa đừng đại môi men đẹp khám đi nhằm chui rô xi mặt của chi phép về ăn chẳng dây thả dương bị ăn nè con ơi bà con anh hãy rô bắn ôi con nghe là cắt hót lụa mẹ ở con anh chết lần cặp cắt đó tình bà ông kia bạn có năm con đã cặp đơ rô đã cắt ăn sắp ngay từ trẻ trà chiến lát tập hợp ở rưỡi pe promui chenam một ní cầm dán bàn khai chia chùm hô khnông rộp bò lăng thanh nát chùm nu ở bục bàn hai bàn sál nở bàn đai nâng mềm đai rừng cắn mình sa đồ lông đôi kén nụ lời tại việc bàn đai tập prạ nâng phep cắt nhú chùm buộc rùa xá khnông niêm chìa cồn riêng rút xe mấy anh chửi rừng ai trong bên đây thà đi tăng bị tối máu cứ tại vì tối về bẹ riêng tuân đây tại về bò hoang
បាទនេះអាខាងនេះគឺសត្វតាបន្លាថ្នោតសត្វអីដែលមុតអីចឹងទៅបាទក្រំអីតាមដៃនឹងចឹងបាទរបស់ឡើងថ្នោតខ្ពស់ផុតពីដីភាពភ័យខ្លាចតែងតែកើតមានបូករួមនឹងគ្រោះថ្នាក់មួយចំនួនមើលមិនឃើញផងបានធ្វើឲ្យកំយ៉ានព្រួយបារម្ភខ្លះដែរតែមិនធ្វើទេត្បិតខ្លួនតែងតែប្រុងប្រយ័ត្ននិងមានរបស់ការពារជុកខ្លួនជានិច្ចមានដែរវាឃើញតែប៉ះត្រាំងប៉ះអាម៉ាល់អើយវាយើងមានដបការពារបាញ់វាចេញអស់ទៅយើងកាត់ថ្នោតបានទៀតតែខ្លះហើយតែយើងស្វឹកខំខ្លួនអស់ទៅយើងចុះវិញអត់រួចភ័យចឹកអីខ្លាចខ្លាចតិចតិចដែរព្រោះតែយើងឡើងទៅដល់វាលេងខ្លាចហើយយើងទៅដល់យើងគួយឲ្យស្រួលបួលទៅយើងដែរធ្លាក់ដែរអីថាយើងទៅដល់ទៅទៀតទៅទូងវាធ្លាក់បែដងម៉ែឪក៏មិនស្រណុកដែរគ្រប់ពេលដែលកូនឡើងថ្នោតម្ដងម្ដងតែគ្មានជំរឿអ្វីក្រៅពីបន់ព្រះសូមឲ្យកូនបានសុខនិងរំបីសម្លឹងមើលកូនឲ្យដាច់ភ្នែកពីក្រោមដើមថ្នោតទៅកូនឡើងខាងនេះយើងនៅខាងនេះកូនបើវិលខាងនោះយើងទៅខាងនោះទៅតែពីក្រោមកូនដល់រហូតណាកូនឲ្យអញ្ចេះកូនទប់ដៃទប់ជើងទប់ប្រអងចុះក៏ម៉ែក៏ទប់ប្រអងតណាកូនឡើងតណាដល់រំបានឡើងម្ដងម្ដងនោះម៉ែនោះក៏ចាំងបាក់កក់ហើយយើងបន់ជួយដែរចេះថាដូនតាដែរជួយថែរក្សាបានចុះឡើងផុតមកស្រួលយើងសុខសบายប៉ុន្តែក្នុងខ្លួនរបស់យើងនៅតែក្នុងភ័យក្នុងអារម្មណ៍របស់យើងនៅតែភ័យបើមិនដឹងធ្វើម៉េចវាឲ្យវាតោហើយក៏តោទៅមិនថាជួបឧបសគ្គអ្វីហត់នៅយ៉ាងណាក៏កំយ៉ានមិនបញ្ឈប់ការប្រកបរបរនេះជួយឪពុកម្ដាយឡើយត្បិតថាតម្រូវការគ្រួសារកំពុងខ្វះខាតហើយវាអាចរកចំណូលបានយ៉ាងល្អប្រសើរដែរវាហត់យើងហត់យីរឿងធម្មតាតែហត់រួចអង្គុយមកធូរក៏បាត់ហត់ឡើងទៀតបើយើងឈប់មានថ្នោតណាឲ្យម៉ែបើយើងឈប់នេះហើយថាហត់អានេះតរោអុយណាទៀតបើមានថានេះឯងរោះនេះតិចតិចដើម្បីឲ្យលុយឲ្យចាក់ថាំងធ្វើការរៀបរាប់ដោយទឹកមុខតូចចិត្តនិងអៀនខ្មាស់ព្រោះតែខ្លួនពីការដៃលោកយ៉ាតបានបង្ហាញពីការស្រណោះកូនក្នុងនាមជាឪពុកដែលមិនអាចជួយកូនបានពេលដែលកូនហត់នឿយហើយក៏ធ្វើឲ្យប៉ះពាល់ដល់ចំណូលក្នុងគ្រួសារផងនិងផ្លូវចិត្តខ្លួនឯងផងព្រោះខ្លួនត្រូវដេកពេទ្យខណៈប្រពន្ធកូនប្រឹងគ្មានយប់ថ្ងៃដើម្បីសងបំណុលធនាគារនិងចិញ្ចឹមកូនកូនដទៃទៀតរឿងខ្ញុំខ្លួនខ្ញុំវាអត់ថ្នាំងអល់អូវាអន់ចិត្តខ្លួនឯងដែរព្រោះធម្មតាកាលពីមុនវាមាន10 20គ្រប់ដល់ពេលរងហើយបាន15វាខ្វះខាតយើងចង់ជួយកូនផ្លាស់ផ្លែតចង់ជួយវាធ្វើកើតបាទធ្វើកើតទៅថាយើងចង់ជាប់រហូតថ្ងៃព្រឹកថ្ងៃនេះចង់ជាប់រហូតទៅបានបើយើងធ្វើឡើងចេះចេះយើងអត់ទេនេះថយបាទថ្ងៃយកអង្ការនោះឯងថ្ងៃអង្ការឲ្យនោះឯងក៏ដាច់ដែរចាអត់ដូចមុនទេគិតអន់ចិត្តដែរតើគិតថាកាត់បាក់ចិត្តបើមិនដឹងធ្វើម៉េចយើងវាប៉ណ្ណេះទៅហើយគឺចាស់តែកាត់ចិត្តចេញវិញក៏នៅតែក្នុងផ្ទះហ្នឹងយល់គេផងអុយផងទៅមួយឆ្នាំបានកាត់អាចធ្វើការបានខ្ញុំពិបាកតែឯងមួយឆ្នាំប្រុសតែឯងស្រីតែឯងបាក់បាក់មិនបាក់យើងចិបអង្ការ9000មួយខែ320 310ដល់ហ្នឹងណារយៈពេល6ឆ្នាំមកនេះបើទោះបីថាកូនជាបង្គោលសំខាន់ក្នុងរបរខ្លួនក៏ពិតមែនតែអ្នកស្រីស៊ីណាន់មិនដែលបង្ខំឲ្យកូនឈប់រៀនហើយងាកមកចាប់អាជីពនេះឡើយបើទោះបីជាកូនរៀនមិនពូកែក៏ដោយអត់បានបង្ខំថាអូកូនឲ្យឈប់ទៅរៀនឈប់អុយអត់ទេមិនបានអត់ប្រាប់ទេម៉ែខ្ញុំសុំរៀននេះចេះតែឲ្យកូនតើរៀនយប់បាទកូនរៀនយប់បើរៀនថ្ងៃមិនរៀនណាកូនបើរយប់រៀនចោះខ្ញុំកូនឯងរៀនថ្ងៃចេះព្រឹកឡើងយើងដើររោទាំងអស់គ្នាទាំងម៉ែទាំងកូនណាលមកមួយទៅហើយទៅដល់ត្រឹមណាក៏ទៅដែរបកងហើយនំនំបោនំអីចាយើងតើទៅនំកូនឡើងនំកូនដល់ម៉ោងក៏នំកូនមកវិញរហាមតាណាមកដល់កូនក្មួយទឹកទៅម៉ែធ្វើអុយហូបបាយរួចក៏កូនមកទឹករួចក៏ទៅរៀនណាបើមិនរៀនវាមិនចេះទេកូនខ្ញុំចេះរៀនចេះឬមិនចេះតែកំយ៉ានមិនដែលចង់ឈប់រៀនឡើយតែក៏មានពេលខ្លះអ្នកស្រីខឹងកូនម្ដងម្កាលព្រោះកូនរៀនយូរយូរបានតែលិខិតប្រមានពីសាលាក្នុងនាមជាម្ដាយអ្នកស្រីក៏មានការសោកស្ដាយដែលមិនអាចជួយកូនបានព្រោះខ្លួននឹងប្ដីក៏មិនចេះអសរដូចគ្នាយីខ្ញុំហ្មងខ្ញុំខឹងតើខ្ញុំខឹងអាគ្រូគេផ្ញើមកដែលវាពិបាកដែលវាអត់រៀនកើតហ្នឹងតើគ្រូគេផ្ញើសមុតមកតើក៏ខ្ញុំថាកូនឯងយីមិនចេះរៀនបានតែសមុតគ្រូចេះតើថារៀនអត់ចេះ
វាប្រាប់ខ្ញុំថារៀនអត់ចេះទេម៉ែគេបើរៀនអត់ចេះខ្លួនឯងឈប់ក៏ឈប់ទៅខ្លួនខ្ញុំមានដែលមានខាងណែយើងខាងណាតើថាខ្ញុំអត់ឈប់ទេម៉ែអត់ឈប់ទៅទៀតសំបីតារៀនអត់ចេះក៏ទៅទៀតទៅរងថ្ងៃរៀនអត់ដែលខានទៅរងថ្ងៃសួរគេឯងសើបសួរថាគេខ្វះអាយ៉ានអញណាវាទៅរៀនក៏ទៅណាតាមកិច្ចសាលាទេបើវាថាដូចតែវារៀនអត់ចូលបងវារៀនអត់ចេះសោះណាខ្នោះស្នោះបងបំលែងធ្វើម៉េចខ្ញុំមានម្នែងជួយម៉េចកូនម៉េចឲ្យបងយើងអត់ចេះអសោះដែរតែខ្ញុំក៏ចេះខ្ញុំក៏ចេះប្រដឹងពីសមត្ថភាពខ្លួនក្នុងការរៀនសូត្រយ៉ានមិនដែលរំពឹងថាខ្លួនអាចធ្វើការងារអ្វីក្រៅពីប្រើកម្លាំងបាយនោះទេតែយ៉ានក៏មិនចង់ប្រកបរបរនេះទៀតដែរពេលរៀនចប់ស្របនឹងគំនិតឪពុកដែលចង់ឲ្យចាប់អាជីពផ្សេងដូចគ្នាប៉ុន្តែបើងាកទៅធ្វើសំណង់ក៏មិនប្រសើរជាងរបរនេះឡើយទៅដឹងសើច្បាស់ដែរការងារក្នុងអនាគតរៀនចប់ឈប់ចាប់ហើយអាជីពនេះយ៉ាប់ណាស់ចែកពេលវេលាអត់ដាច់ពេលពេលខ្លះពេលតែយើងមានការងារផ្សេងចាប់អាជីពណាយើងទៅចាប់អាជីពផ្សេងអត់ដាច់ជំរុញធ្វើរបរនេះខ្ញុំជំរុញទៅឲ្យធ្វើរបរផ្សេងផ្សេងក្រែងវាស្រួលខ្លាំងជាការអារម្មណ៍ចិត្តវាដូចយើងគឺមិនដឹងចិត្តវាទៅផ្សេងខុសពីយើងក៏មិនដឹងថាគាត់ទៅអាទៅផ្សេងគឺការសំខាន់គឺពិបាកខាងលុយកាក់បើថារបស់នេះយើងរកបានហើយលុយស្រួលបានភ្លែនតតដែរចាមានតែថ្ងៃចេះហើយកូនធ្វើសំណងគេវាចង់ចង់ទៅបើខ្ញុំថាបើសិនអាកូនឯងទៅដាក់ជើងម៉ែបាច់មិនដាក់ជើងម៉ែវាចង់និយាយថាម៉ែបើសិនអាកូនឯងទៅម៉ែរស់ស៊ីឯងម៉ែរស់ស៊ីឯងមិនណារស់ស៊ីមួយម៉ែបើសិនណាកូនឯងនៅជាមួយម៉ែពីណាក់ម៉ែទៅរោពីណាក់ម៉ែអញ្ចឹងការដាំដុះអនាគតកូនជារឿងពិបាកមួយក្នុងគ្រួសារក្រីក្រនិងពំបានរៀនសូត្រដោយគ្រួសារលោកគឺមានតែបណ្ដោយតាមយថាកម្មប៉ុណ្ណោះវាក៏មិនខុសពីថ្នោតដែរបើគ្មានការថែទាំវានឹងប្រាប់ពេលយូរទៅបានផលហើយលូតលាស់មិនបានល្អទៀតផងលើពីនេះតំបន់ខ្លះក៏ត្រូវប្រឈមនឹងការកាប់បំផ្លាញគឺមានតែតំបន់អង្គរប៉ុណ្ណោះដែលមានការថែរក្សាយ៉ាងល្អប្រសើររបស់នេះវាបើសិនយើងចេះកែច្នៃយើងដាំបានកែក្រោយដាំបានមានយើងមានដីដាំបានកាប់ទៀតពីណៃពេលវាបើថាថែសាបានល្អវាយូរដែល10ឆ្នាំបាទទុកឲ្យហ៊ុនវានៅឯកោទៅវា10ឆ្នាំដល់20ឆ្នាំគឺវាមិនបានផ្លែដែរចង់ឲ្យរក្សាទុកដែរបើរស់កើតកជាកម្មក៏ខ្វះពេលទៅវាទុកអត់បានជាខ្យល់ទៅវាបោកបាក់សកាត់ផ្ទះទៅវាគេកាប់ចោលបាទគេកាប់ធ្វើឲ្យផ្សេងធ្វើផ្ទះទៅទៀតខាងភូមិទេផ្សេងគេកាប់ដុំហត់ចោលកាប់ដុំហត់ចោលគេយកដីលោលក់ពូដីលោមកខាងយើងនេះអត់ទេខាងយើងនេះអត់មាននេះបើយើងចាំបានអត្រាសុំច្បាប់គេកាប់បានហើយនេះទៅបានបើថាឲ្យយើងកាប់បំផ្លាញក៏អត់មានជាមួយនឹងអត្ថប្រយោជន៍របស់មិនអស់របស់ដើមត្នោតតាំងពីឫសស្លឹកដើមផ្លែធ្វើនំបង្អែមស្ករគ្រឿងសង្ហារឹមនិងរបស់ប្រើប្រាស់ផ្សេងផ្សេងក្នុងនាមជាអ្នកអាស្រ័យផលនឹងរុក្ខជាតិមួយនេះវាពិតជាសំខាន់ខ្លាំងណាស់សម្រាប់ជីវិតគ្រួសាររបស់អ្នកស្រីស៊ីណាន់និយាយនឹងដើមត្នោតអត់មានតម្លៃមានតម្លៃសម្រាប់ខ្ញុំតាំងពីខ្ញុំកើតមកវាជួយគ្រប់យ៉ាងអញ្ចឹងណាតាំងពីខ្ញុំនៅជាមួយម៉ែខ្ញុំប្រវត្តិហើយត្នោតគេដេលក់ណាបងគេ100យើង100ព្រះតាស្លាក់វាមកមុខធ្វើបានឡើងច្រើនមុខហើយផ្ទះយើងនៅក៏ដំថ្នោតសំបីតាស្លាប់ព្រាសំចង្កឹះក៏ពីដំថ្នោតខ្ចីយកតាឡអាចាស់មុំលក់យើងលក់ក្របហូបទោះបីជីវភាពមិនធូរធារណាស់ណាតែរបបមួយនេះវាពិតជាបានដល់ទើលជីវភាពគ្រួសាររបស់លោកយ៉ាត់និងអ្នកស្រីស៊ីណាន់ឲ្យបានហូបចុកគ្រប់គ្រាន់ឲ្យកូនបានទៅរៀនសូត្រល្អជាងការប្រកបរបរធ្វើសំណង់ទាំងពីរនាក់លើពីនេះវាក៏អាចដោះកម្ចីបំណុលធនាគារបានទៀតផងវាទីគូសំទីទួយដែរវាបានមកហូបចុកបានវាអាចដោះទើលបានម្ដងម្ដងពេលពេលការលំបាកអីដោះទើលបានដែរវាទៅពេលខ្លះដែរខ្ញុំធ្វើការសំណងវាអត់បានលុយដូចថាវាបានមកក៏អស់បានមកក៏អស់អស់ដូចតែគ្នាឯងបើចង់និយាយថានេះវាបានទុបអាចបង្ការបានចាហើយទុបឆ្នាំបានទុបកូនរៀនកូនហូបកូនចាយតិចជួយបានដល់យើងធ្វើការសំឡងបើមកក៏បង្ការក៏អស់មុំណៃណាដល់យើងទៅធ្វើទៀតជពាក់គេទៀតណាធ្វើការក៏នៅវិធោដែរ
្នោតជាអាយុជីវិតនៃសេដ្ឋកិច្ចគ្រួសាររបស់អ្នកក្រីក្រដែលប្រើកម្លាំងកាយដើម្បីដូរយកប្រាក់អ្នកស្រីសង្ឃឹមថានឹងមានការយកចិត្តទុកដាក់ថែរក្សាដើមត្នោតឲ្យបានច្រើនជៀសវាងការកាប់បំផ្លាញព្រោះវាមានអត្ថប្រយោជន៍រាប់មិនអស់ចំណាយពេលយូរក្នុងការដាំដុះនិងគួរតែទុកឲ្យក្មេងៗចំនួនក្រោយបានស្គាល់និងបានអាស្រ័យផលពីដើមត្នោតនេះផងមានអារម្មណ៍ស្ដាយអារម្មណ៍ដាំបានម្ដងម្ដងច្រើនឆ្នាំវាយូរឆ្នាំមិនបានបានដាំស្នោតបានផ្លែណាយើងនិយាយថាធ្វើម៉េចដីគេដីគេភូមិឋានរបស់គេគេកាប់ធ្វើម៉េចក៏បានបើយើងណារោរស់ក្នុងស្នោតគឺស្ដាយចារឹមបានវាចេញផ្លែចេញផ្កាមកមិនចេះឆ្នាំទេតតចៅតតតតនិយាយយើងមកពីមុនមុនណាយើងហាមគេមិនកើតទេបានថាបើសិនតែឆ្ងាយពីផ្ទះក៏សុំឲ្យគិតគេទុកទៅណាទុកឲ្យកូនចៅយើងស្កលដើមស្នោតខ្លះទៅមកចង់អស់ហើយដើមស្នោតអន្តរាមានក៏មានអន្តរាអស់អស់លីង